បណ្ឌាមេទឹកនាំនៃប្រទេសមហាអនុដំបន់មេគង្គ CMS បានអញ្ជើញក្នុងពិធីជប់លៀងជាមហាកិត្តិយសដល់កំពងខ្ពស់បំផុតដែលរៀបចំឡើងដោយអាដាមលីឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិនន្តិននារាត្រីថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2024 ពិធីជុំលៀងជាមហាកិត្តិយសនេះប្រព្ភធ្វើឡើងមុនមួយថ្ងៃនៃកិច្ចប្រជុំកំពូលមហាអនុតំបន់មេគង្គ CMS លើកទី8កិច្ចប្រជុំកំពូលយុទ្ធសាស្ត្រនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាជេយាវ៉ាឌីចៅប្រជាមេគង្គ EXIM លើកទី10និងកិច្ចប្រជុំកំពូលកម្ពុជាឡាវមីយ៉ាន់ម៉ាវៀតណាម CLMV លើកទី11ដែលនឹងប្រព្ភធ្វើឡើងនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2024ស្អែកនេះកិច្ចប្រជុំកំពូល CMS CMS បានជឿនលឿនយ៉ាងខ្លាំងក្លាលើការវិវត្តសេដ្ឋកិច្ចនិងសង្គមនិងសមរណកម្មគ្រូបង្រៀនដែលនាំមកនៅផលប្រយោជន៍ចាស់ស្ដែងដល់ប្រជាជននៃប្រទេសទាំងពីរនៅក្នុងពិភពលោកដែលប្រឈមនឹងការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចយឺតនិងភាពចលាចលនៃភូមិសាស្ត្រនយោបាយវាកាន់តែមានសារៈសំខាន់សម្រាប់យើងក្នុងការពង្រឹងសាមគ្គីភាពនិងកិច្ចសហប្របត្តិការឲ្យបដោតលើការវិវត្តនិងពិភពលទ្ធិ តាមរយៈកិច្ចប្រជុំកម្ពុជានេះប្រតិជនសង្ឃឹមថានឹងមានការផ្លាស់ប្ដូរស៊ីចម្រូវជាមួយភិក្ខីផ្សេងទៀតដល់សង្កត់ធ្ងន់លើការបើកចំហការច្នៃប្រឌិតការតពជាប់និងការសម្រុបសម្រួលខិតខំស្ពូនទៅរកវឌ្ឍនភាពថ្មីក្នុងកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់សំខាន់រួមមានការតពជាប់ក្នុងនំបណ្ណប្រតិកម្មនិងការវិនិយោគកសិកម្មនិងការកាត់បន្ថយភាពក្រីក្ររូបចំណាយការតែចរានក្នុងការលើកម្ពុជាការវិវត្តប្រកបដោយចេរភាព និងសមរនកម្មចិត្តកិច្ចក្នុងតំបន់